កាលពីប្រហែលថ្ងៃមុនខ្ញុំបានធ្វើវីដេអូបើប្រអប់នឹងចាប់កាន់រូបរាងដំបូងនៃ smartphone ចំនួនចុងក្រោយរបស់ Vivo model V15 Pro ពេលនេះអ្វីដែលអ្នកបានរងចាំពីវាបន្ទាប់នោះបានមកដល់ហើយចូលវីដេអូបើក្បាលឆាកបន្តិចសិនសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូបង្ហាញលក្ខណៈសម្បត្តិពេញលេញរបស់ Vivo V15 Pro ចំណុចដំបូងដែលទាក់ទាញរបស់ smartphone មួយគ្រឿងនេះដូចទៅនឹងអ្វីដែលអ្នកបានឃើញនៅផ្នែក intro ខាងលើនេះហើយនោះគឺជាកាមេរ៉ាមុខទំហំ32 megapixel របស់វាដែលបង្កប់នៅក្នុងទូខ្លួនផ្នែកខាងលើវានឹងផុសឡើងនៅពេលដែលយើងថតនិងលឹបចូលទៅវិញបន្ទាប់ពីថតរួចផុសឡើងលឹបចូលនិងលឹបចូលរួចផុសឡើងវិញចំពោះសំណួរនោះគឺបានលើកឡើងមកថាតើវាធន់នឹងអាចប្រើបានយូរទេបើលោតលឹបអញ្ចឹងនោះសម្រាប់មួយរយៈដែរដែលខ្ញុំបានតេស្ត V15 Pro មួយគ្រឿងនេះកាមេរ៉ាមុខចំណាយពេលប្រមាណ 0.46 វិនាទីនៅក្នុងការផុសឡើងវាធ្វើការបានត្រឹមត្រូវនិងលឿនល្អដោយខ្ញុំក៏អាចកែប្រែសំឡេងនៅពេលដែលកាមេរ៉ាផុសឡើងនៅក្នុង setting បានហើយចំពោះភាពធន់របស់វាវិញនោះ Vivo បានអះអាងថាអតិថិជនពុំចាំបាច់ព្រួយបារម្ភឡើយព្រោះក្រុមហ៊ុនបានតេស្តសាកល្បងដំណើរការរបស់វាជាច្រើនដងរួចមកហើយមិនលំទេ32 megapixel គឺជាទំហំធំមួយសម្រាប់ផ្នែកកាមេរ៉ាមុខនៅក្នុងពេលបច្ចុប្បន្ននេះរូបភាពដែលថតចេញមកមានភាពច្បាស់ម៉ត់ល្អនៅក្នុងកម្រិត resolution ធំដោយក្នុងនោះក៏មានមុខងារជំនួយមួយចំនួនផងដែរដូចជា HDR, AI Fast Beauty, AI Portrait, AR Sticker និងមុខងារអាចថតរូបបានវែងជាដើមសម្រាប់អ្នកដែលនិយមការថត selfie ជាពិសេសសុភាពនារីរបស់យើងនោះពិតជាពេញចិត្តនឹងវាជាក់ជាមិនខានព្រោះកាមេរ៉ាមុខនេះធ្វើឲ្យសាច់មុខបានម៉ត់រលោងមែនទែនហើយនៅក្នុងកម្រិតគុណភាពរូបធំល្អមិនបាយទៀតប៉ុន្តែសម្រាប់បរិបទគ្នាយើងវិញខ្ញុំគិតថាគួរតែបន្ថយកម្រិត beauty ទៅល្អជាងព្រោះបើមិនចឹងទេរូបដែលចេញមកអាចនឹងធ្វើឲ្យយើងមានការភ័ន្តច្រឡំបានជណ្ដាលយន្តលូតខាងមុខនេះក៏អាចថតវីដេអូបាននៅក្នុងទំហំ 1080p Full HD ផងដែរទៅលើកាមេរ៉ាក្រោយរបស់វាវិញមាន3គ្រាប់សុទ្ធតែបំពាក់ទៅនឹងបច្ចេកវិទ្យា AI ខាងលើគេមានទំហំ5 megapixel aperture 2.4 គឺជា depth camera គ្រាប់បន្ទាប់8 megapixel គឺជា super wide angle camera មាន aperture 2.2 និងគ្រាប់ចុងក្រោយគឺជាកាមេរ៉ាគោលមានទំហំ12 megapixel aperture 1.8 គឺជា sensor របស់ Samsung និងអាចពង្រីកបានគុណនឹង4ឡើងទៅដល់ទំហំ48 megapixel ក្នុងមេនុយកាមេរ៉ាក្រោយនេះមានមុខងារជំនួយច្រើនមែនទែនដូចជា HDR, Portrait Lighting គឺជាការថតបែបជំនួយពន្លឺប្លង់ background ខាងក្រោយ Live Photo ដំណើរការ Quad Pixel Sensor 48 megapixel និងមុខងារ AI Scene Identification ជាដើមនៅផ្នែកមួយជំហានទៀតយើងក៏ឃើញមានមុខងារ Filter, Portrait Bokeh សម្រាប់ថតប្រៀបផ្ទៃ background ខាងក្រោយ Ultra Wide Angle សម្រាប់ថតរូបបានទូលាយជាមួយនឹង degree ធំ 120 degree មានទម្រង់ស្តៀងទៅនឹង Fish Eye ដែរ DOC សម្រាប់ជំនួយការថតរូបជាឯកសារ Pro Mode, Panorama, Night Mode បង្កើនពន្លឺពេលថតនៅកន្លែងដែលខ្សោយពន្លឺឬនៅពេលយប់ AI Beauty, AI Body Shaping និង AR Sticker នេះគឺជារូបភាពមួយចំនួនដែលខ្ញុំបានថតចេញពីកាមេរ៉ាក្រោយរបស់វាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអាចនិយាយបានថា V15 Pro មានកាមេរ៉ាល្អអាចថតរូបបានច្បាស់ម៉ត់ល្អពណ៌ក៏លីបានត្រឹមត្រូវផងដែរជាពិសេសវាមានមុខងារជាច្រើនជាជំនួយនៅក្នុងការច្នៃប្រឌិតបានកាន់តែខ្ពស់ប៉ុន្តែវាក៏ទាមទារឲ្យអ្នកមានការយល់ដឹងពីការថតរូបខ្លះដែរទើបរូបដែលទទួលបានមានភាពស្រស់ស្អាតនិងបែប professional ហើយសម្រាប់ការថតវីដេអូវិញផ្នែក3ខាងក្រោយនេះអាចថតបាននៅក្នុងកម្រិត 4K 30 frame ឬ 1080p 60 frameអាចថតវីដេអូជា Ultra Wide Angle ក៏បានអាចថតបែប Slow Motion ឬក៏ Time Lapse ក៏បានហើយមិនលេងសើចទេវាក៏មានមុខងារ Video Fast Beauty និង Body Shaping ទៀតផងនិយាយទៅគឺបានមួយសេតតែម្ដងទៅលើរូបរាងនិងការ design របស់ smartphone មួយគ្រឿងនេះគឺបានល្អស្អាតបែបប្រណិតចាំងរលោងហើយនៅពេលដែលកាន់ទៅក៏ហាប់ណែនល្អពេញដៃផងដែរជាមួយនឹងអេក្រង់ទំហំ 6.39 inch Ultra Full View Display ប្រភេទ Super AMOLED លាតពេញទូខ្លួនប្រមាណ 91.64% មិនមានឆក់ឬដំណក់ទឹកអីឡើយអេក្រង់នេះអាចបង្ហាញរូបភាពបាននៅក្នុងកម្រិត Full HD+ 1080x2340 pixel
មាន aspect ratio 19.5:9 និងមានដង់ស៊ីតេអេក្រង់400 ppi សម្រាប់អ្នកដែលធ្លាប់តាមដាន Cambodia ពីមុនមកនោះប្រកាសជាអាចដឹងបានថា Super AMOLED គឺជាប្រភេទអេក្រង់ល្អនៅក្នុងចំណាត់ថ្នាក់ជួរមុខតួយ៉ាងដូចជា V15 Pro នេះអាចបង្ហាញរូបភាពបានច្បាស់និងដុតល្អពណ៌ក៏លីបានត្រឹមត្រូវទៀតផង Smartphone នេះមាន speaker តែមួយគ្រាប់ទេនៅផ្នែកខាងក្រោមវាបញ្ចេញសំឡេងបានឮគួរសមកម្រិតបាសក៏អាចទទួលយកបានផងដែរ No masterpiece. 10 bad bitches and they after me. One bad bitch look like a masterpiece. Looking for a dump. ថ្មីត្បិតតែវាជា model ចុងក្រោយទើបតែបញ្ចេញក៏ពិតមែនប៉ុន្តែនេះមិនមែនជា smartphone កំពូលទេវាស្ថិតនៅក្នុងកម្រិតល្អបង្គួរមួយ V15 Pro មាន CPU octa core ដំណើរការបាននៅក្នុងល្បឿន 2GHz GPU Adreno 612 Chip Snapdragon 575ទំហំ11 nanometer RAM 6GB អមផ្ទុកទិន្នន័យក្នុងម៉ាស៊ីន 128GB និងអាចបន្ថែមក្រៅបាន 256GB វាដំណើរការដោយ Android Pie 9.0 និងស្បែក Fun Touch OS 9.0 ផងដែរដំណើរការប្រើប្រាស់ទូទៅចេញចូលកម្មវិធីនិងហ្គេមមួយចំនួនធំនៅក្នុងពេលបច្ចុប្បន្នរត់បានរលូនល្អប៉ុន្តែមិនអាចនៅក្នុងកម្រិត graphic ក៏បានឡើយសម្រាប់ PUBG ឬហ្គេមធំៗផ្សេងទៀតទម្លាក់ graphic គឺជារឿងល្អដើម្បីរក្សា frame ទៅលើការបាញ់ប្រហារនៅក្នុងសមរភូមិរបស់អ្នកទៅលើប្រព័ន្ធសុវត្ថិភាពរបស់វាវិញយើងអាចជ្រើសរើសជម្រើសដ៏សោដោយការ scan មុខក៏បានឬ scan ស្នាមរាមដោយផ្ទាល់នៅលើអេក្រង់បានដោយដំណើរការរបស់វាក៏បានត្រឹមត្រូវនិងលឿនល្អផងដែរ Personal AI Assistant Joey ដែលបង្កើតឡើងដោយ Vivo ផ្ទាល់ក៏មាននៅក្នុង model នេះដែរវាមានដំណើរការស្រដៀងទៅនឹង Bixby របស់ Samsung អញ្ចឹងដែរទាំងការគ្រប់គ្រងទៅលើប្រព័ន្ធកាមេរ៉ាដោយដែលអ្នកបានឃើញនៅផ្នែកខាងមុខគេក្នុងមេនុយកាមេរ៉ានិងមុខងារគ្រប់គ្រងឬឆ្លើយតបពិសេសៗទៀតជាដើមលើសពីនេះវាក៏មានមុខងារ iTeam សម្រាប់ផ្លាស់ប្ដូរសោភ័ណភាពទូរស័ព្ទនិង iManager សម្រាប់គ្រប់គ្រងនិងសម្អាត cake របស់កម្មវិធីអត់បានការចោលផងដែរ 3500 mAh សម្រាប់ថាមពលថ្មរបស់ Vivo V15 Pro វាអាចប្រើបានយូរគួរសមបើធៀបជាមួយទៅនឹង smartphone ដទៃដែលមានទំហំថ្មប្រហាក់ប្រហែលគ្នាសម្រាប់ខ្ញុំប្រើបានដល់ទៅ7ថ្ងៃឯដែរសម្រាប់ការប្រើប្រាស់ធម្មតាប៉ុន្តែបើលេងហ្គេមច្រើនប្រើបានត្រឹមតែ1ថ្ងៃប៉ុណ្ណោះអ្វីដែលជាចំណុចទើសចិត្តធំពីវាដែលអ្នកទាំងអស់គ្នាបានបង្ហាញឲ្យខ្ញុំដឹងហើយខ្ញុំក៏មិនខុសពីអ្នកទាំងអស់គ្នានោះដែរគឺរុនបុរាណនេះហើយខ្ញុំក៏មិនដឹងថា Vivo គិតអីដែរបានជានៅតែរក្សាជំហានបន្តប្រើប្រាស់វត្ថុបុរាណចាស់ឆ្នាំ Micro USB នៅក្នុង smartphone ចំនួនចុងក្រោយចេញឆ្នាំ2019នេះដែលសូម្បីតែក្រុមហ៊ុនមួយចំនួនធំបានផ្លាស់ប្ដូរទៅកាន់ Type C បាត់អស់ជាយូរមកហើយប៉ុន្តែល្អជាងមុនដែរលើកនេះ Vivo បានញាត់បច្ចេកវិទ្យាសាកថ្មបានលឿន Dual Engine Quick Charge អាចសាកបាន 24% នៅក្នុងរយៈពេល15នាទីព្រមទាំងមានបច្ចេកវិទ្យាសន្សំសំចៃថ្មនៅក្នុងនេះផងដែរអូខេអញ្ចឹងបើនិយាយជារួមពី Vivo V15 Pro មួយគ្រឿងនេះខ្ញុំអាចនិយាយបានថាចំណុចពិសេសរបស់វានោះគឺកាមេរ៉ាល្អទាំងមុខទាំងក្រោយសមិទ្ធផលដែលផលិតចេញពីកាមេរ៉ារបស់វាមានគុណភាពល្អទី2គឺខ្ញុំពេញចិត្តជាមួយទៅនឹងការរចនារូបរាងដែលពិតជារលោងនិងចាំងពណ៌បានស្អាតមែនទែនមានបច្ចេកវិទ្យាទំនើបច្រើនកម្លាំងម៉ាស៊ីនឈរនៅលំដាប់ល្អបង្គួរនិងមានថ្មអាចប្រើបានពេញមួយថ្ងៃដែលគ្មានបញ្ហាចំណុចដែលជាអវិជ្ជមានសម្រាប់ខ្ញុំនោះគឺប្រកាសជារុនចំណាស់ Micro USB នេះហើយមួយទៀតនោះគឺរូបរាងដ៏ស្រស់ស្អាតនេះក៏ចាប់ស្រូបនិងផ្ដិតស្នាមរាមដៃបន្តិចផងដែរតម្លៃ$449សម្រាប់ Vivo V15 Pro មួយគ្រឿងជាមួយនឹងជម្រើសពណ៌ខៀវ Topaz Blue និងពណ៌ក្រហម Coral Red កញ្ចប់តម្លៃប៉ុណ្នេះវាអាចសមរម្យដែរបើធៀបជាមួយទៅនឹងសមត្ថភាពដែលវាអាចធ្វើទៅបានប៉ុន្តែសូមបញ្ជាក់ម្ដងទៀតវាត្រឹមតែជា smartphone កម្រិតល្អបង្គួរប៉ុណ្ណោះមិនមែនជាលំដាប់កំពូលឡើយប្រសិនបើអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ទៅលើវានោះពេលនេះវាពុំទាន់មានលក់ជាផ្លូវការនៅឡើយទេប៉ុន្តែអ្នកអាចរក pre-order វាបាននៅតាមបណ្ដាហាងលក់ទូរស័ព្ទនានានៅទូទាំងប្រទេសចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី9មីនាដោយអ្នកក៏នឹងទទួលបានកាដូមួយចំនួនពីក្រុមហ៊ុនផងដែរអរគុណសម្រាប់ការទស្សនានិងការគាំទ្ររបស់អ្នកទាំងអស់គ្នាខ្ញុំបាទជួបគ្នានៅក្នុងវីដេអូក្រោយៗជាបន្តទៀត